Phil Foden ជាប់ឈ្មោះជាកីឡាករល្អប្រចាំឆ្នាំរបស់ Premier League ខណៈ Cole Palmer ជាប់ឈ្មោះជាកីឡាករក្មេងល្អប្រចាំឆ្នាំកាលពីយប់មិញនេះសមាគមកីឡាបាល់ទាត់អង់គ្លេសហៅកាត់ថា PFA បានប្រកាសពីកីឡាករឆ្នាំប្រចាំរដូវកាល 2023-2024 ដោយកីឡាករ Phil Foden របស់ក្រុម Mayhew Manchester City ឈ្នះពានកីឡាករឆ្នាំប្រចាំឆ្នាំខណៈ Cole Palmer របស់ Tokyo Chelsea ឈ្នះពានកីឡាករក្មេងល្អប្រចាំឆ្នាំសម្រាប់ក្រុមកីឡាករល្អប្រចាំឆ្នាំឬ Premier League Team of the Year 2023-2024 គេសង្កេតឃើញថាក្រុមម្ចាស់ជើងឯក Man City មានកីឡាករចំនួន4នាក់ដែលជាប់ក្នុងបញ្ជីនេះខណៈដែលក្រុមកំភ្លើងធំ Arsenal ដែលជាជើងឯករងមានកីឡាកររហូតដល់ទៅ5នាក់ខណៈកីឡាកររបស់ក្រុមហុងក្រហម Liverpool និង Aston Villa មានម្នាក់ដូចគ្នាកីឡាករទាំងនោះមានដូចជាកីឡាករ Kai Walker Rodri Phil Foden Erling Haaland David Raya William Saliba Gabriel Magalhaes Declan Rice Martin Odegaard Virgil van Dijk និង Oliver Kean នៅក្នុងពិធីប្រគល់ពានរង្វាន់ PFA នៅក្នុងទីក្រុង Manchester កាលពីយប់មិញ Phil Foden ត្រូវបានតែងតាំងជាកីឡាករឆ្នាំប្រចាំឆ្នាំខ្សែបម្រើសញ្ជាតិអង់គ្លេសរូបនេះបានបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុទ្ធបានចំនួន8ដងនិងសុទ្ធបញ្ចូលទីបានចំនួន19គ្រាប់ក្នុងការបង្ហាញខ្លួន35ប្រកួតនៅ Premier League ហើយជាកីឡាករដ៏សំខាន់ម្នាក់ក្នុងការជួយ Man City ឈ្នះពានរង្វាន់ Premier League ចំនួន4ដងជាប់គ្នា Foden ក្លាយជាកីឡាករទី4របស់ក្រុម Mayhew Manchester City ក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះដែលឈ្នះពានរង្វាន់បុគ្គលនេះបន្ទាប់ពី Kevin De Bruyne ធ្លាប់ឈ្នះនៅក្នុងឆ្នាំ2020និង2021ក៏ដូចជា Erling Haaland ក្នុងឆ្នាំ2023ទន្ទឹមនឹងនេះដែរ Cole Palmer ត្រូវបានជាប់ឈ្មោះជាកីឡាករ PFA Young Player of the Year ខ្សែបម្រើសញ្ជាតិអង់គ្លេសរូបនេះត្រូវបាន Chelsea ចុះហត្ថលេខាក្នុងតម្លៃ50លានដុល្លារពីក្លឹប Man City ដោយសុទ្ធបញ្ចូលទីបានចំនួន22គ្រាប់និងអាស៊ីចំនួន11គ្រាប់ក្នុង33ប្រកួត